ការងារដែលមានភាពតានតឹងនិងធុញថប់នៅក្នុងអារម្មណ៍បង្កឲ្យមានផលគ្រោះថ្នាក់ការមានក្តីកង្វល់ឬការព្រួយបារម្ភហួសហេតុគឺមិនល្អនោះទេសម្រាប់សុខភាពរបស់អ្នកមនុស្សសឹងតែគ្រប់គ្នាគឺតែងតែមានក្តីព្រួយបារម្ភភាពតានតឹងនិងសម្ពាធគឺបរិយាកាសការងារដែលខ្លួនកំពុងតែរស់នៅនិងប្រកបការងារប្រចាំថ្ងៃការបង្កើតនៅចំនួននៃការព្រួយបារម្ភច្រើនហួសហេតុពេកនោះវានឹងបង្កឲ្យមានផលប៉ះពាល់ទៅដល់សុខភាពប្រចាំថ្ងៃរបស់អ្នកក៏ប៉ុន្តែមានមនុស្សតិចណាស់ដែលដឹងថាវានឹងនាំមកផលប៉ះពាល់ដល់សុខភាពរបស់យើងដូចដែលផ្លាតូបានបញ្ជាក់យ៉ាងច្បាស់ថាចិត្តនិងរាងកាយរបស់មនុស្សយើងគឺមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធបងប្អូនប្រុសម៉ាយ៉ូដែលជាគ្រូពេទ្យដ៏ល្បីល្បាញម្នាក់ធ្លាប់បានប្រកាសថាក្រេមន្ទីរពេទ្យជាងពាក់កណ្ដាលរបស់យើងគឺពោពេញទៅដោយមនុស្សដែលរងនៅអារម្មណ៍នៃការខកចិត្តការថប់អារម្មណ៍និងការព្រួយបារម្ភនិងភាពអស់សង្ឃឹមជាច្រើនកាលណាកម្រិត stress ខ្ពស់ឡើងដែលយើងភ្ជាប់ជាមួយនឹងការងារដែលមានសម្ពាធខ្លាំងអាចបណ្ដាលឲ្យយើងកើតជំងឺបេះដូងតាមការសិក្សាមួយបានបង្ហាញថា1/3នៃនាយកប្រតិបត្តិការអាជីវកម្មបានទទួលរងពីជំងឺបេះដូងដំបៅក្រពះនិងជំងឺតម្រងនោមក៏ដូចជាជំងឺលើសឈាមជាដើមការសិក្សាមួយទៀតក៏បានបង្ហាញនៅឃើញផងដែរថាចំនួនវិជ្ជបណ្ឌិតក៏ដូចជាអ្នកធ្វើស្រែចម្ការជាច្រើនបានស្លាប់ដោយសារជំងឺខ្សោយបេះដូងដែលលើសពី20ដងនេះមានន័យថាប្រសិនបើអ្នកស្ថិតនៅក្នុងការ stress ខ្ពស់ដែលបណ្ដាលឲ្យអ្នកព្រួយបារម្ភនោះអ្នកត្រូវចេះរកវិធីដើម្បីប្រយុទ្ធប្រឆាំងនឹងការព្រួយបារម្ភនិងភាពតានតឹងវិលវល់មិនចេះចប់មិនចេះហើយនោះភាពច្របូកច្របល់អាចនឹងបង្កើតឲ្យមានការព្រួយបារម្ភនិងក្តីកង្វល់ដូច្នេះចូលរកការពិតឲ្យឃើញអំពីការព្រួយបារម្ភរបស់អ្នករួចរកវិធីដោះស្រាយបញ្ហាទាំងនោះបានតើអ្នកនឹងមានអារម្មណ៍យ៉ាងណាប្រសិនបើគេប្រាប់អ្នកនៅល្ងាចថ្ងៃសៅរ៍ថាសូមអ្នកមកព្រឹកថ្ងៃច័ន្ទរួចអ្នកនឹងត្រូវគេចាប់ចូលក្នុងបន្ទប់ទារុណកម្មណាមួយប្រសិនបើនៅពេលដែលឮគេនិយាយដូច្នេះតើអ្នកមានអារម្មណ៍ថាភ័យខ្លាចនិងព្រួយបារម្ភដែរឬទេចម្លើយគឺមិនប្របាននោះទេច្បាស់ណាស់ថាអ្នកប្រហែលជាមានការព្រួយបារម្ភនិងភ័យខ្លាចប៉ុន្តែវាក៏នឹងមានវិធីដោះស្រាយជាមួយនឹងក្តីកង្វល់ក្តីបារម្ភទាំងនោះដែរប្រសិនបើអ្នករកវិធីដោះស្រាយបាននៅពេលដែលអ្នកសម្រេចចិត្តថានឹងដោះស្រាយបញ្ហាក្តីកង្វល់របស់អ្នកហើយសូមចាប់ផ្ដើមសកម្មភាពរបស់អ្នកភ្លាមដោយមិនត្រូវសោកស្ដាយអ្វីទាំងអស់តើអ្នកធ្លាប់ធ្វើការសម្រេចចិត្តក្នុងជីវិតរបស់អ្នកដោយគ្រាន់តែស្មានហើយមិនមានភាពច្បាស់លាស់ដែរទេទំនោរនេះហើយកើតឡើងជាទូទៅចំពោះមនុស្សយើងហើយតែងតែឆ្ងល់ថាតើការសម្រេចចិត្តនោះត្រឹមត្រូវដែរឬទេឬក៏នៅមានផ្លូវផ្សេងទៀតសម្រាប់យល់ទេទោះបីជាទំនោរបែបនេះជារឿងដែលពេញនិយមក៏ដោយក៏វាអាចបង្កគ្រោះថ្នាក់ផងដែរនៅពេលដែលអ្នកព្យាយាមរកវិធីច្រើនយ៉ាងដើម្បីដោះស្រាយកង្វល់របស់អ្នកដោយមិនមានភាពច្បាស់លាស់នៅពេលដែលអ្នកព្យាយាមរកវិធីដើម្បីដោះស្រាយបញ្ហាដែលគួរឲ្យព្រួយបារម្ភនោះអ្នកត្រូវចាប់ផ្ដើមដោយការវិភាគរកការពិតប៉ុន្តែនៅពេលដែលការវិភាគនេះបានបញ្ចប់ហើយអ្នកក៏ត្រូវជ្រើសរើសសកម្មភាពមួយរួចហើយដូច្នេះអ្នកមិនគួរត្រឡប់ទៅដំណាក់កាលវិភាគនោះវិញទេសូមចងចាំថាបើអ្នកបានធ្វើការសម្រេចចិត្តរួចហើយសូមធ្វើការសម្រេចចិត្តដែលម៉ឺងម៉ាត់ហើយសូមកុំបោះបង់ការព្រួយបារម្ភនិងក្តីកង្វល់ទាំងអស់របស់អ្នកចោលសូមកុំមានការស្ទាក់ស្ទើរឬការពិចារណាឡើងវិញឬថយជំហានរបស់អ្នកភាពស្រពេចស្រពើមិនច្បាស់លាស់បន្តិចបន្តួចអាចនាំទៅរកភាពស្រពេចស្រពើកាន់តែធំឡើងរបស់អ្នកហើយវានឹងទៅប៉ះពាល់ទៅដល់ការវិភាគនិងការងារដែលអ្នកបានដាក់រួចហើយនោះនៅពេលដែលអ្នកសម្រេចចិត្តជ្រើសរើសសកម្មភាពណាមួយច្បាស់លាស់ហើយសូមរក្សាជំហរនិងការតាំងចិត្តរបស់អ្នកហើយកុំបង្វែងស្មារតីឲ្យសោះបើមិនដូច្នោះទេអ្នកនឹងឃើញខ្លួនឯងត្រឡប់មកនៅកន្លែងដើមវិញជាក់ជាមិនខានរស់សម្រាប់ថ្ងៃនេះសូមកុំបង្វែរឬបញ្ឈិតបញ្ឈៀងរាល់ទុក្ខកង្វល់ពីម្សិលមិញនិងថ្ងៃស្អែកឲ្យផុតពីខ្លួនរបស់អ្នកតើអ្នកធ្លាប់ដែរឬទេចំណាយពេលវេលាមួយយប់
ซาดมองก็เลยจะมือละไว้แต่บางการล้านึกนุ่งเด็ดการบอลเนี้ยหรือก็ทดลองซาดมองเกิดปีไว้แต่หนึ่งการล้านี่เป็นอนาคตแต่บอลเนี้ยได้ตีมาโดยชนะแมนcứ mình men tai nè nụ thế có phần tai mìm nụ chỉ làm tiết đại là cầm bông tại kịchแบบนี้phần tai nè tay số khuôn ảnh thà ta tê mình chọc tên năng chỉ dạng ná họ nè nụ ban vậy một quýnh cũng mà rong ông piên lên ca lại mang cần lỏng húa rồi bọn nè ấy rứ để nà cô đã mình toàn cả lao cứ vì không yên pa phải giao cho vậy nụ tê một lần nè nè đi phun mình nè ban po là ni ông pi phiếp mình xăm hạt pa tôi lừa không mày mình nè nếu béได้không mấy nó mình toàn thông tin vậy thế taiแต่số khuôn ảnh thà ta bé na tới đại khiển thông tin vậy nếu béได้khi thông tin vậy hào thế có số khuôn ảnh để thà ta nếu bé na tới đại khiển điệp cá mình toàn một tí cái của ban điệp cả hào cái có số khuôn ảnh để thà nếu bé na đại cái châu nhị vốn có bên tai nếu bé đại cột ban châu nhị vốn hào cột cầu ban còn lấy từ mới chừng ngày đại cột banได้còn lỗ mốcก็จับตาเมียนรำท่าสาวได้ตายกรุบยางก็วียิเปตหายหรือนี่เจ้าเหมือนแจกท่าก็ไม่เหมือนเนี่ยนี่ได้ก็ระบบตายกึดดูเนื้อขนมอันเดติกาหน่อยพี่บริบูนั่งเหมือนจะบาลัวก็เหมือนปานกึดนั่งดูเนื้อขนมไปจะวันเพียบหรือก้อนหนุตีชิ้นละตัวพ่อจีวรบอกก็คือมันสบายบ่มนองเอาไปเด็กโดยฉะนั้นนำไปเชียร์เวียงในโจกวิสนาดอกเตรียมเครื่องใบนี้แน่ก็ไปดูตายในขนมไปจะบันตะกาแต่บันห้าวอีกงกึดเปียนากุดได้มีนพี่บริบูรณ์ได้มันจะบาลอนไอจีก้าบนนะแน่ก็เนื้อแต่อาเรียบจ้อมพันกาหนึ่งกาเรียบจ้อมสำหรับเปียนากุดก็เป็นตายมันจะบัดเมียนกาปูบดองวีจะทำเป็นอยู่ตีกาเรียบจ้อมได้ละอ้อมพดสำหรับเปียนากุดบันเนี้ยคือทั่วเอาปีสมรรถเพียบได้เนื้อทั่วตะบันในครองชีวิตนังกางนี้นี่เปียไปจะบอลนี่เตบันห้าวส่งกุมจุ่มนายทางมาโปตบอลเนี่ยตะเลอสถานเพียบได้กำมินซึ่งคึมหรือตาจองกุมกุนโอไอกำนัดต้านกำนัดสำหรับครึ่งเนี่ยมันตัวโมกเนี่ยหนึ่งชบรูดบาดามมันปีปัญหาแต่งหนุกมันลูกพี่จรานมันลาบ้านเมืองฮานหรือหนีเยี่ยมปีคดีกงวอลการท้าบารมการสเตรหนึ่งวันพิซซ่าตัววิจมีนเดบัฟโฟเกจูประเดียเตอร์เนี่ยเราแต่งหนุตีการเฝ้าใบนี้คือยืงตุ่มปงอาในญาติเอาสถานเพียบักกะหมกกรุบกรุงเหลือครุงยืงนั่งสำกัดอย่างทนโทหมกเลือสุแผลมันก็จะบ่อยยืงโดยเฉพาะแต่ยืงอาจีเวียงอ่อมปีเพียบซอกซ้ายจมปูปัญหานุบานาดูบีบนะประกอบนะแน่หนึ่งริดีจึงมุนเนื้อเปรย์แนบดาวตะเลยจมเม็ดวิจมีนในขนมชีวิตระวันเนี่ยหายทั่วครัวหนาริดีเจียจันนิจิกาลมนุษย์พี่จรานนิจัยท่าหาทำระบบปุกเกคือเมียนอัตโปตะเลยระเบียบขึ้นระบบเกนั่งตุ่มเวอระบบปุกเกได้บันฟื้นวันตายตามประตูโดยแนบอยู่ตู้บ้านนิจัยท่าปุวีคือดาตุ่มตุ่มขึ้นเนี่ยนี่คือเมียนในท่าตู้ใบชีปุยืงเหมือนเมียนอัตโปโตตะเลยอารมณ์ระบบปุยืงกันหนาวก็ยังอาจไม่อัตโปน้อยพระเจ้าจะตามพระยะดอกเบี้ยขึ้นระบายยืงนั่งระเบียดเฟื่อระบายยืงวิธีมวยนำไปทั่วเอายืงมีอารมณ์ทาริเรียคือการเฟื่อเอาครุนไอในดีจิมุนกระสันบ้านเนี่ยมีอารมณ์ทัดเตรียมกลมหรือก็สาวสาวโจเนี่ยนิยมเลี้ยวไตโมดวันเนี่ยหายผู้จูมือหนึ่งบัดเพลนน้อไปรู้แต่เนี่ยกำปงแต่เกิดในขนมขุกบ้าวันเนี่ยนู้เนี่ยหนึ่งเราขึ้นท่าเวียปจีมันมีอารมณ์ท่าสาวสาวนุเต้เนไปได้ยังเฟื่อครุนเอาดีเวียนั่งกิดเอาไว้ได้ละก็มันตายเนี่ยก็มันจะไม่สบายทั่วชีสบายดีๆจันโมขังการหนุนได้วิธีมันทายตีดนำไว้เอาเมียนอารมณ์ทาริตีคือเนี่ยเธอแต่เกิดเรื่องได้สบายบันชรานจิกเป็นนะเพราะสันบายยังเกิดแต่เรื่องหล่อเรื่องได้มีนพีบสบายดีนู่นเนี่ยหนึ่งมีอารมณ์ท่าดีแต่ตามหนุนได้โดยเฉพาะโจเนี่ยกลมกึศอมปีปัญหาวิจมีนได้การลังหมกเลยเนี่ยตายเตยพเล่าตะเลอพี่วิจมีนได้ทั่วตึกบ้านในขนมเปรปัจจุบันโดยเฉพาะก็เปรได้เนี่ยมีอารมณ์ท่าสรงในสรงเอาตกตุยโจเนี่ยพี่ยืมกึศหาทั่วอารมณ์เอาดีนู่เนี่ยนั่งถัดตัวบ้านในพี่จุกใจหายตัวใบเชียมันบ้านถัดตัวจุกใจยังน่ากดดาวยังเขา
ក៏វាបានផ្ដោតគំនិតរបស់អ្នកឲ្យឆ្ងាយពីរឿងអវិជ្ជមានដែរប្រសិនបើអ្នកធ្វើគុណទៅលើនរណាម្នាក់ចូលអ្នកកុំរំពឹងការតបស្នងមកវិញចូលធ្វើគុណដោយសេចក្តីអំណររបស់អ្នកចេញពីចិត្តសូមគិតពីពេលវេលាចុងក្រោយដែលអ្នកបានជួយទៅដល់នរណាម្នាក់តើពួកគេបានតបស្នងគុណនោះមកលើអ្នកវិញហើយឬនៅប្រសិនបើមិនទាន់ទេតើអ្នកមានអារម្មណ៍ថាអន់សពុនចិត្តឬខឹងដែរមែនឬទេនៅពេលដែលយើងធ្វើអំពើល្អចំពោះនរណាម្នាក់យើងច្រើនតែរំពឹងថានឹងទទួលបានការតបស្នងត្រឡប់មកវិញក៏ប៉ុន្តែប្រសិនបើអ្នកមានការរំពឹងទុកបែបនេះប្រហែលជានឹងធ្វើឲ្យអ្នកខកចិត្តជាមិនខានមនុស្សភាគច្រើនហាក់ដូចជាមិនសូវចេះគិតនិងមិនសូវចេះដឹងគុណនោះទេតាមពិតទៅវាជាធម្មជាតិរបស់មនុស្សទៅហើយអ្នកពិបាកនឹងផ្លាស់ប្ដូរវាណាស់ដូច្នេះសូមឈប់រំពឹងនឹងការទទួលដឹងគុណពីអ្នកដទៃនៅពេលដែលយើងធ្វើល្អចំពោះនរណាម្នាក់តែផ្ទុយទៅវិញសូមទទួលយកសេចក្តីអំណរពីទង្វើដល់ខ្លួនឯងនេះនឹងធ្វើឲ្យអ្នកសប្បាយចិត្តជាងមុនហើយផ្ដល់ភាពរីករាយដល់អ្នកទោះបីជាអ្នកផ្សេងមិនបានតបស្នងសងគុណនៅពេលដែលយើងធ្វើល្អទៅលើគេក៏ដោយចុងបញ្ចប់ត្រូវចាំថាការដឹងគុណត្រូវតែត្រូវបានបង្ហាត់បង្រៀននេះមានន័យថាប្រសិនបើកូនរបស់អ្នកមិនចេះដឹងគុណនោះនេះជាកំហុសរបស់អ្នកហើយអ្នកត្រូវតែបង្រៀនពួកគេឲ្យដឹងគុណចំពោះអ្វីដែលពួកគេបានទទួលសូមកុំច្រណែនឬធ្វើត្រាប់តាមអ្នកដទៃចូលធ្វើជាខ្លួនឯងសូមអបអរសាទរអ្នកគឺមានតែម្នាក់គត់គ្មាននរណាម្នាក់ដូចអ្នកទេហើយក៏គ្មានពីរនៅលើផែនដីនេះដែរបើទោះបីជានេះជាការពិតដ៏អស្ចារ្យក៏ដោយមនុស្សភាគច្រើនតែងតែចង់រស់នៅនិងធ្វើជាមនុស្សផ្សេងទៀតដែលមិនដូចខ្លួនឯងដែលពួកគេគិតថាជីវិតអ្នកដទៃហាក់ជាស្រស់បំព្រងជាងជីវិតរបស់គាត់ក៏ប៉ុន្តែការរស់នៅរបស់អ្នកតាមរបៀបនេះគឺគ្មានន័យនោះឡើយវានឹងប្រសើរជាងនេះប្រសិនបើអ្នកបានឃើញពីលក្ខណៈពិសេសរបស់អ្នកនិងពេញចិត្តជាមួយនឹងអ្វីដែលខ្លួនមាន